នៅក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូមកធ្វើមេរៀនថ្មីគឺមេរៀនទី9និយាយអំពីរបៀបក្នុងការប្រើប្រាស់ tool ចំនួន3ដែលមានដូចជា Spot Healing Brush Tool, Healing Brush Tool និង Path Tool Too strong. អូខេសួស្តីអ្នកទាំងអស់គ្នារីករាយស្វាគមន៍មកកាន់ថ្នាក់ Photoshop CC 2020នៅក្នុងវីដេអូលោកគ្រូថ្ងៃនេះលោកគ្រូលើកយក tool ចំនួន3មកបរៀនទាំងអស់គ្នានៅក្នុងមេរៀនទី9របស់លោកគ្រូដែល tool ទាំងអស់នោះមានដូចជា Spot Healing Brush Tool, Healing Brush Tool និង Path Tool អញ្ចឹងកុំឲ្យខាតពេលវេលាយូរមុននឹងគ្រូចាប់ផ្ដើមបញ្យលនិងធ្វើការឧទាហរណ៍ជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការប្រើប្រាស់ tool ចំនួន3នេះលោកគ្រូសូមចូលទៅអរិយមន័យឧបករណ៍នីមួយៗជាមុនសិនឧបករណ៍ទី1 Spot Healing Brush Tool Spot Healing Brush Tool គឺយើងប្រើវាសម្រាប់ធ្វើការលុបស្នាមតូចៗនៅលើរូបភាពនៅលើមុខឬក៏នៅលើមុខដែលមានមុនណាតោះចូល tool ទី2 tool ទី2គឺមានឈ្មោះថា Healing Brush Tool វាស្តីគ្នាទៅនឹង tool ខាងលើដែរគឺជាឧបករណ៍ដែលយើងប្រើសម្រាប់ធ្វើការគូសវាសទៅលើរូបភាពទៅតាម simple ឬក៏ pattern តោះចូល tool ទី3 tool ទី3មានឈ្មោះថា Path Tool Path Tool គឺជាឧបករណ៍មួយដែលគេពេញនិយមក្នុងការប្រើប្រាស់ដើម្បីធ្វើការប៉ះឬក៏ជួសជុលរូបភាពដែលខូចឬក៏ធ្លុះធ្លាយហើយយើងក៏អាចប្រើប្រាស់ tool នេះបានផងដែរក្នុងការលុបស្នាមផ្សេងៗទៅតាម source ឬក៏ destination អញ្ចឹងកុំឲ្យខាតពេលវេលាយូរលោកគ្រូសូមធ្វើការឧទាហរណ៍ tool ទាំង3នេះនៅលើផ្ទាំងកម្មវិធី Adobe Photoshop CC 2020របស់លោកគ្រូតែម្ដងអូខេអញ្ចឹងនៅលើផ្ទាំងកម្មវិធី Adobe Photoshop CC 2020របស់លោកគ្រូមានរូបភាពចំនួន7សន្លឹកដើម្បីធ្វើការឧទាហរណ៍ទាក់ទងនឹងការប្រើប្រាស់ក្រុម tool នេះ tool ទាំងអស់នេះគឺយើងប្រើសម្រាប់កែរូបភាពអត់មានកាត់ដូច tool ខាងលើទៀតទេអញ្ចឹង tool ដែលគ្រូត្រូវឧទាហរណ៍មុនគេហ្នឹងគឺ tool Spot Healing Brush Tool ដែលលោកគ្រូបានឲ្យនិយមន័យរួចហើយណាមិញអញ្ចឹងមុននឹងគ្រូចាប់ផ្ដើមធ្វើការឧទាហរណ៍និងបញ្យល់អ្នកទាំងអស់គ្នាលោកគ្រូសូមរំលឹកនិយមន័យឲ្យអ្នកទាំងអស់គ្នាបន្តិចណាអញ្ចឹង Spot Healing Brush Tool ហ្នឹងគឺយើងប្រើវាសម្រាប់ធ្វើការលុបស្នាមនៅលើរូបភាពណាស្នាមដូចជាស្នាមប្រឡាក់ស្នាមមុខមុនណាស្នាមអាក្រក់អីផ្សេងៗអញ្ចឹងទាក់ទងនឹងការប្រើឧបករណ៍នេះផងដែរណាអ្នកទាំងអស់គ្នាក៏លេខមើលត្រង់ option bar វាខាងលើនេះអ្នកទាំងអស់គ្នាត្រូវយល់អា option bar ខាងលើសិនណាបានអាចប្រើប្រាស់ឧបករណ៍នេះបានល្អបំផុតណាលោកគ្រូសូមចូលទៅរូបភាពទី1សិននេះលោកគ្រូនឹងឧទាហរណ៍រូបភាពទី1នេះតែមុននឹងឧទាហរណ៍លោកគ្រូឲ្យអ្នកទាំងអស់គ្នាយល់អា option bar ខាងលើនេះសិនណាវាមានប្រភេទនេះមានចំនួន3ណាវាមាន content aware ហើយមាន texture ហើយមាន proximity នេះណាវាមានអា3នេះហើយ mode នេះអ្នកទាំងអស់គ្នាមិនបាច់ចាប់អារម្មណ៍មកផ្សេងៗទេអ្នកទាំងអស់គ្នាជ្រើសរើសយក normal មកហើយគ្នាយើងនៅត្រង់ចំណុចនេះគឺយើងប្រើវាសម្រាប់ធ្វើការគ្រប់គ្រងទៅលើការប្រើប្រាស់ទំហំជក់ឬក៏ទំហំប្រាស់របស់យើងនេះលោកគ្រូទាញប្រាស់លោកគ្រូទាញប្រាស់សាយលោកគ្រូឲ្យធំមកស្រាប់តែប្រាស់លោកគ្រូរីកធំដែរអូខេលោកគ្រូទាញឲ្យតូចប្រាស់គ្រូរីកតូចដែរអញ្ចឹងទាក់ទងនឹងការប្រើកន្លែងនេះយើងមាន3របៀបក្នុងការប្រើវាអញ្ចឹងរបៀបទី1អ្នកទាំងអស់គ្នាអាចចុចត្រង់ option bar ខាងលើនេះក៏បានដែរណាជ្រើសរើសយកប្រាស់ទំហំប៉ុណ្ណានេះប៉ុណ្ណេះណាប៉ុណ្ណាម៉ូមនឹងស្នាមមុនយើងនេះលោកគ្រូបរិរូបភាពគ្រូឲ្យធំសិនឧទាហរណ៍ថាស្នាមមុនលោកគ្រូប៉ុណ្ណេះនេះធំញោមអញ្ចឹងគ្រូទាញខ្នេះអញ្ចឹងត្រង់កន្លែងនេះវាពិបាកអ្នកទាំងអស់គ្នាអាចចុច mouse ស្ដាំណា mouse ស្ដាំមួយនៅលើរូបភាពនេះក៏បានដែរវានឹងចេញទាំងដូចខាងលើនេះចុច mouse ខាងស្ដាំណាចុច mouse ខាងស្ដាំមកវាចេញអញ្ចឹងលោកគ្រូអាចបរិព្រមវាបានហេវាមានមួយរបៀបទៀតវាស្រួលជាងចុចកន្លែងនេះស្រួលជាងចុច mouse ស្ដាំដោយយើងគ្រាន់តែចុច alt ឲ្យជាប់នៅលើ keyboard ណាចុច keyboard alt ឲ្យជាប់មកហើយអូសទៅខាងស្ដាំមកវាធំណាអូសទៅខាងឆ្វេងតូចចុច mouse មកឲ្យជាប់មកខាងស្ដាំនេះគូចង់បានប៉ុណ្ណាឧទាហរណ៍គូដាក់មកកន្លែងនេះគូចង់បានប៉ុនមុខមុននេះណានេះប៉ុណ្ណេះអូខេហើយលោកគ្រូជ្រើសរើសយកត្រង់កន្លែងនេះត្រង់ content aware នេះគឺយើងប្រើវាសម្រាប់លុបស្នាមហើយវាមានលក្ខណៈរលោងឬក៏លក្ខណៈព្រាលណាលក្ខណៈរលោងហើយព្រាលទៀតអញ្ចឹងលោកគ្រូសាក់លុបមើលមួយមើលគ្រូយកប៉ុណ្ណេះចុចមួយណានេះវាមានលក្ខណៈរលោងហើយព្រាលអញ្ចឹងណាបើលោកគ្រូយក texture វិញវាគ្រើមណាវាអត់រលោងដាក់លើទេលោកគ្រូលុបនេះយក texture គ្រូ texture មកគ្រូចុចលុបបកឃើញអ្នកនរគ្នាខាងនេះគ្រើមនេះលោងណាអញ្ចឹងវាមាន3ប្រភេទណាវាមានមួយទៀតណាមាន proximity នេះ proximity នេះវានឹងចាប់យកណាបើលោកគ្រូលុបស្នាមកន្លែងនេះវានឹងចាប់យករូបគៀននេះពើគៀនឬក៏សាច់គៀននេះយកមកបិទលើនេះបណ្ដោយណា proximity គូចុចបាច់មកគូចុចបកឃើញអ្នកទាំងអស់គ្នាឃើញសាច់ដូចគ្នាខុសគ្នាណាអាពីរខាងលើអត់អាមួយលលោងអាមួយគ្រើមដល់អា proximity នេះ
vì ấy vì đừng chạm vô sạch kiên kiên ấy cho một bật nó lừa quay để bàn chụp nhé chụp quạt đó thế vì chạm vô sạch kiên kiên này thế và chọn đứng này có khi ô mừ nè ô mừ cụ ô che mất thế ạt chạy những ấy sạch đôi khi khoạch mất mới được cái dân chuyện mà bỏ em bạn ôi có đi bùm sái chơi đàm nè chuyện mau hàng đàm mà chốt chuyện là chuột mất ô mà nè 300 per này tên này có khi bà nè ok này là cru xong lúc aru khang cro mới tiết là cru xong vô này proximity này ấy dùng một lúc hay cru bị bùm pra cru tôi nè ô tô kháng chơi mình nhá ô tô kháng chơi bị bùm hiệp nè năng tới lục nè lục và này có thể cho ai lớn như content nào về thua liền máu cú về máu về luôn này về pre lá mình luôn này pre để áp đấy vô proximity này nè cái chặt vô po mượt vô mặt đạn để cô xong thay coi bính chứ còn cú á này có thể cần đặt ra thông á họ chạy được về mùi máu xa này bạn này nè cứ xong ưu thọ ưu GP này để tôi cả pra Sportling Pra Tool những nơi Sportling Pra Tool pra sắm rạpฝึกการ lục slam មុន tôi nhá thông mình chùm này về đây về lúc bạn đã tôi nè là cứ xong vô nào mũi chết vô này vô proximity hay là cứ pro pra là cứ tôi tích nè pro pra này có này chơi lại chốt thêm máu hàng đam nó chuyện mà còn chuyện mà còn phế trên error lại nè nè cái này tôi ấy chuyện lưu một bọ đấy chuyện mà còn phế nhá nè là bị lúc những chuyện mà hàng phê nhà bị bùm prá chuyện mà kháng đàm thế cái cô vô ấy cái này vô proximity nó bà an tịch khi vô bộ mật này một mỗi vô rút kiên đấy vô một bật nè bà là cô vô à content avia thua lý admin thì cứ là lồn cứ tranh là lồn nè cứ tranh về lừa tranh riêng sạp đấy và cô dọn ấy với tranh krơm thế khinh krơm ấy đây là quạt prơ texture nó chỉ krơm dọn này mà chén dọn rutin kia nó bật bên này tao ngọc này khơi mụ nhanh ấy mà chăm vô rutin kia một bật đây dọn content này về thua này nè bờ anh ấy mụ ní bên miền cái này chụp bán cho dọn proximity này mà thế chẳng vì dọn rutin kia nó vô một bật này thế lục này một tiết thế nên tao nghe bà sân này tao nghe proอุปกรณ์នេះដើម្បីលុបស្នាមមុននេះតើអ្នកគ្នាត្រូវ copy layer សិនណាលោកគ្រូបាន copy មិញណាលឿនពេកអូខេចាំចូលទៅរូបភាពទី1ទៅលោកគ្រូនឹង copy ណាដើម្បី copy layer យើងមានពីររបៀបយើងអាចធ្វើការទាញណាចាប់ទាញទៅលាក់កន្លែង label នេះណាគេហៅថា duplicate layer ឬក៏យើងអាចប្រើ shortcut control អក្សរ J ដើម្បី copy ដើម្បីយើងប្រៀបធៀបថារូបយើងកែរួចមិនណារូបអីទៅកែមិនលោកគ្រូសូមលុបស្នាមនេះស្នាមតិចតូចហ្នឹងស្នាមពលឺថ្ងៃអើផ្កាយនេះណាលុបវាមកនេះបងប្អូនគ្នាយក content avia tool មកដើម្បីឲ្យវា blur ឬក៏វា smooth ណារលោងកុំឲ្យវាចេញគ្រឿអានេះដោយសារនេះស្រួលលុបឯងចាប់គូចឹងក៏បានដែរគូចឹងក៏បានឬក៏ចុចទៅវាមកប៉ក់ជំនាញវាហ្នឹងឧបករណ៍ហ្នឹងគឺជំនាញវាដើម្បីលុបស្នាមមុនតូចនេះបងប្អូនគ្នាត្រូវយកអាខាងលើនេះសិនចង់ឲ្យវាគ្រឿចុចនេះមកឃើញគ្រឿហ៎ចង់ឲ្យវារលោងចុចនេះមកណាបើចង់ឲ្យវាយករូបភាពគិននេះមកបិទយក proximity នេះមកអញ្ចឹងវាយករូបគិននេះមកបិទតែកលៈទេសៈនេះគឺអត់យក proximity ទេគឺយក content avia tool ណាដើម្បីឲ្យវាចេញស្អាប់ណាគូចឹងក៏បានណាវាមិនមែនជារូបមុខអញ្ចឹងវាស្រួលគូហេនេះ tool ជំនាញវាគឺអញ្ចឹងឯងសំខាន់អ្នកទាំងអស់គ្នាឲ្យចេះប្រើប្រាស់ប្រៀបរួមណាចុចមកអីចុចអាល់ចូលមកខាងឆ្វេងស្ដាំហើយអា3នេះអាកន្លែង mode នេះមិនបាក់ខ្វល់អាផ្សេងទេកុំយក color កុំយក replacement ណាយកអា normal នេះគូចាប់ទាញលុបមកនេះលុបមកយកអាលោមកលុបស្រួលណាដាក់តូចប្រៀបរួមថឹងមិនឲ្យជំនាញអាប្រៀបរួមហ្នឹងហេគូលុបស្អាតហើយនេះលុបអស់ហើយអ្នកនរគ្នាប្រៀបធៀបគ្នាមើលនេះអានេះរូបគ្រូកែអានេះរូបដើមមកក្រងគ្រូបិទគ្នាអារូបកែអញ្ចឹងនេះរូបដើមហើយនេះរូបកែហេខុសគ្នាអត់គ្រូកែអានេះមួយទៀតណាកែវាទៅកែមកគឺតាខ្លួនឯងថាស្អាតចាំឈប់កែអូខេតើលោកគ្រូសុំចូលទៅ tool ទី2 tool ទី2គឺប្រើរៀងស្តៀងគ្នាបន្តិចណា tool ទី2យើងប្រើសម្រាប់លុបស្នាមតូចដូចគ្នាប៉ុន្តែអាហ្នឹងគឺចម្លងយកមកបិទណាលោកគ្រូសុំឧទាហរណ៍រូបភាពទី3ឧទាហរណ៍គឺចង់លុបកុកនេះណា
ធួលនេះគឺយើងប្រើសម្រាប់លុបស្នាមទុយតែយើងចម្លងណាចម្លងអ្វីដែលគិនវាណារីបរួមប្រាស់ដូចគ្នាណាចុចអាល់ឲ្យជាប់អូសទៅខាងឆ្វេងស្ដាំឬអូសទៅលើទៅក្រោមបើអ្នកទាំងអស់គ្នាចង់បានព្រាលឬក៏ហាតអ្នកចង់បាន smooth ណាលោកគ្រូយក smooth ចុះហើយលោកគ្រូបរិរួមប្រាស់លោកគ្រូមកមុំសាច់នេះឃើញអានេះដែលលោកគ្រូធ្លាប់ចម្លងមកវាចេញស្បែកមនុស្សតែលោកគ្រូចង់ចម្លងរូបភាពគិននេះយកបិទលេងនេះអញ្ចឹងទាក់ទងការប្រើប្រាស់ tool នេះគឺយើងចុចអាល់ឲ្យជាប់ណាបើចង់ចម្លងទីតាំងលេងណាគឺយើងចុចអាល់ឲ្យជាប់នៅលើ keyboard ហើយចុចមកខាងឆ្វេងមួយណាបកមកនេះទាំងអស់គ្នានឹងបានទីសភាពកន្លែងនេះឬក៏ពួរកន្លែងនេះយកមកបិទនៅកន្លែងនេះចុចវាមកបកមកឃើញទាំងអស់គ្នាឃើញគ្រូបិទបានទេគ្រូចម្លងកន្លែងនេះមួយទៀតណានេះទាំងអស់គ្នាចម្លងកន្លែងនេះអត់មានយកមកបិទតែម្ដងទេណាចុចអាល់ឲ្យជាប់ហើយចម្លងមកអត់ណាបិទវាមកកុំគូដូចគ្រូទេគូអត់ស្អាតទេចុចបិទប៉ាច់អត់ទាន់ស្អាតទេចុចបិទមួយទៀតនេះចម្លងអាគិនវានេះចម្លងអាគិននេះចម្លងបិទចម្លងបិទមកអូខេចម្លងនេះបិទនេះចម្លងនេះបិទនេះអ្នកទាំងអស់គ្នាចម្លងកន្លែងណាចម្លងទៅនេះបិទមកធ្វើម៉េចយកអារូបភាពដែលស្តៀងគ្នាណាយកបិទនេះគូដាក់ឲ្យតូចតិចមកហើយចម្លងនេះណាបិទបានហើយចម្លងមកបិទចុចអាល់ឲ្យជាប់ណាចម្លងណាតាចុចអាល់តិចជាងចម្លងបានហើយចុចអាល់មួយចម្លងទាញខខអាល់មួយចម្លងទាញខខអាល់មួយចម្លងទាញខខអាល់មួយទៀតមកទាញលោកគ្រូចុចអាល់ឲ្យជាប់ទាញណាចុចអាល់មកចម្លងមួយទៀតណាណាចុចអាល់មួយទៀតចម្លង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 ចុចអាល់លុបណាស្អាតចេញអត់មានសត្វទេណាបើប្រៀបធៀបដល់មិញឧទាហរណ៍គ្រូឲ្យបាន copy មកនេះគុំសុទ្ធថយក្រោយវិញណានេះរូបដើមវិញណាមានសត្វចឹងជាទូទៅយើងត្រូវ copy layer មិញគ្រូឲ្យបាន copy sorry ផងណាអញ្ចឹងទៀតតង tool នេះស្តៀងគ្នាបន្តិចទេណានេះខ្ញុំសូមចូលទៅរូបទី3រូបទី3លោកគ្រូឧទាហរណ៍ tool ទី3 patch tool នេះលោកគ្រូបានឲ្យនិយមន័យរួចហើយណាគឺយើងប្រើសម្រាប់ធ្វើការប៉ះឬក៏ជួសជុលរូបដែលធ្លុះធ្លាយណាឬក៏យើងអាចធ្វើការលុបស្នាមណាតូចស្នាមធំជំនាញវាគឺតូចធំបានទាំងអស់អានេះបាទលើនេះបានតែតូចទេអានេះចម្លងណាចម្លងយកមកបិទដល់នេះលុបស្នាមណាឬក៏ប៉ះឃើញនេះទាំងអស់គ្នាដូចជុលយើងដេខោអាវឯនេះឃើញដូចខោអាវលហែហ៎អញ្ចឹងប៉ះមិនឧទាហរណ៍គ្រូឧទាហរណ៍រូបនេះណាអញ្ចឹងទាក់ទងនឹងការប្រើប្រាស់ tool នេះវាដូចតែក្នុង tool នេះអាខាងលើនេះឯងណាយើងគ្រាន់តែយកមកជ្រើសរើស tool នេះមកហើយយើងចង់លុបកន្លែងណាឧទាហរណ៍គ្រូចង់លុបផ្ទះនេះទាំងមូលណាឥឡូវគ្រូលុបអាតូចនេះសិនចុះណានេះលុបស្មៅកន្លែងនេះបើខ្មៅគូហ៊ុំរបៀបមកហើយចាប់វាទីកន្លែងនេះទាំងអស់គ្នាកន្លែងនេះវាមាន2របៀបណាមាន destination ហើយនិង source មាន destination និង source ណាគ្រូសូមថយក្រោយវិញ source នេះចេះណាគ្រូយក source ពេលលោកគ្រូទាញលោកគ្រូនឹងចម្លងពីអាកន្លែងដែលគ្រូទាញក្លិកក្លោកនេះអូខេយកមកបិទនៅកន្លែងនេះគឺបិទឡើយនេះតែពេលគ្រូយក destination ឧទាហរណ៍រូបទី1នេះចុះណាគ្រូសូមថយក្រោយរូបទី1នេះវិញនេះរូបទី1គ្រូមិនមានមុនអញ្ចឹងណាបើលោកគ្រូយកសុសគូលើសុសចេះខ្វោណាហើយគ្រូចាប់ទៅទាញមកខាងនេះឃើញវាយករូបនេះយកសាច់យើងខាងនេះយកមកបិទអូខេតែនៅពេលដែលគ្រូ tick នៅកន្លែងនេះ destination ត្រង់ option bar ខាងលើនេះលោកគ្រូចាប់ទាញមកវានឹងបាននេះវានឹងដាច់ចេញមុន2គ្រាប់ណានេះលក្ខណៈខុសគ្នាគឺអញ្ចឹងអូខេតែជាទូទៅយើងប្រើ tool នេះប្រើ tool patch tool ហ្នឹងគឺយើងប្រើវាសម្រាប់ធ្វើការប៉ះឬក៏ជួសជុលអូខេគ្រូមិញគ្រូប៉ះបានមុន2 3ណាបើគ្រូចង់លុបវិញចាប់ទាញទៅមកតែគ្រូឆ្លិចយកសុសនេះយកសុសមកហើយចាប់ទាញមកអូខេបាត់ណាគ្រូប៉ះយកអាស្អាតវិញអត់យកអាប្រូទេណា tool នេះលោកគ្រូឧស្សាហ៍ប្រើយ៉ាងគេក្នុងការលុបមុននៅលើមុខណាpatch tool ណាចាប់គូវាហើយគេទាញចាប់គូទាញនេះហេគូចាប់គូយ៉ាងមកហើយទាញបើសិនអ្នកទាំងអស់គ្នាចង់លុបទាំងអស់ឧទាហរណ៍លុបចង់លុបដង2អញ្ចឹងចាប់គូវាមកហើយចុច C ឲ្យជាប់មក select bow ហេបាន2ចុចឡើងនេះមួយមកចុច C ឲ្យជាប់មកគូមកហេតែអាហ្នឹងកលៈទេសៈនេះយើងគូតែមួយហ្នឹងហើយកុំគូច្រើនណាឥឡូវឧទាហរណ៍គ្រូចង់លុបផ្ទះនេះទាំងមូលបដ ாய் ណាលុបផ្ទះនេះទាំងមូលណាអញ្ចឹងលោកគ្រូប្រើ tool នេះក៏បានលោកគ្រូអាចប្រើនេះ tool នេះមកជួយក៏បានចុច tool នេះមកដើម្បីស្រួលគូជារៀងចេះហើយលោកគ្រូយក patch tool មក
ណាសំខាន់ឲ្យបាន select send នេះហើយណាតែបាន select send ហើយយើង select លើអ្វីដែលយើងចង់បានចង់ដូរនេះហើយគ្រូចាប់ទាញផ្ទះនេះមកខាងនេះអត់យកកន្លែង destination ទេណាបើយក destination វាចេញផ្ទះ2 3ឡើយនេះគ្រូគូហើយអ្នកទាំងអស់គ្នាមើលអាត្រង់កន្លែងនេះមើលអាត្រង់កន្លែងនេះចំណុចប្រសពវាអ្នកទាំងអស់គ្នាមើលធ្វើម៉េចឲ្យវាប្រសពគ្នាតើអត់ប្រសពគ្នាទេអត់ស្អាតទេណាគ្រូធ្វើម៉េចដាក់វាប្រសពគ្នាយកមកកុំទិនលេងណាកុំទិនលេងមកជួយមកខាងស្ដាំឲ្យជាប់ខាងឆ្វេងឲ្យជាប់ណាហេបាត់ទៀតបាត់ហើយតែអ្នកទាំងអស់គ្នាមើលកន្លែងនេះអត់ប្រសពទេអញ្ចឹងគ្រូចុចកន្លែងនេះមួយទៀតហើយចាប់វាទាញចំណុចទៀតទាញយកមកឲ្យវាថ្មីឲ្យវាប្រសពគ្នាកន្លែងនេះកុំឲ្យមើលទៅឃើញដូចយើងកាត់តអត់ស្អាតណាចាប់វាទាញមកចិត្តប្រសពហើយនេះណាមានដឹងថាមានផ្ទះបងស្អាតឆេញណាលោកគ្រូសុំចូលទៅរូបមួយទៀតនេះរូបនេះលោកគ្រូចង់ធ្វើការលុបនេះលុបដើមឈើចង់លុបផ្ទះនេះក៏បានដែរណាលុបនេះលុបចម្រឹងតសចម្រឹងបកគោលលបងនេះលោកគ្រូសុំលុបអាទូចមុនសិនណាចំណេញវាគឺប៉ះយ៉ាងឯងណាគ្រូលុបអាទូចនេះមួយទៀតតែគ្រូអាចចង់គូក្នុងដៃគ្រូយកអាធួលនេះមកគូធួលនេះយើងអាចអង្គិលបានទៀតណាហើយយកផាច់ធួលមកធ្វើការចាប់ទាញមកឆ្លងដល់ដើមឈើមួយទៀតបាត់គ្រូយកឆ្លងដល់កន្លែងមកបាច់នេះស្អាតទេហើយគ្រូចាប់ស្លិចអានេះហុំមួយទៀតមកចាប់ទាញមកកន្លែងវិញធ្វើម៉េចឲ្យវានេះកន្លែងនេះមានប្រសពហើយនេះអត់ស្អាតទេគ្រូចាប់ទាញវាមួយទៀតទៀតធ្វើម៉េចឲ្យមើលទៅឃើញស្អាតណាគ្រូចង់លុបផ្ទះនេះទាំងមូលបដ ாய் ដំបូងឡើយយើងត្រូវលុបអីគេមុនលុបអានេះមុនសិនណាលុបដើមឈើនេះមុនទៀតចាប់គូហុំយកមកកុំធំពេកតែធំពេកអត់ស្អាតទេគេនេះក្តាប់ទៅពីឡើយណាផ្ទះនេះធ្វើម៉េចលុបបានផ្ទះនេះទាំងអស់ចឹងហ្នឹងគូដាក់សាក់មើលមកដាក់ទាំងអស់ចេះបានអត់យើងឆ្លងចូលផ្ទះគេយើងដាក់កន្លែង center ដាក់មន្តនកាល center ហើយសល់តែបន្តិចយើងគូហុំយកមកហេស្អាតចេញមានដឹងថាមានផ្ទះបងនេះផ្ទះខាងលើមួយទៀតផ្ទះខាងលើមួយទៀត easy ណាគូហុំលើវាមកហើយចាក់វាទៀមខាងនេះធ្វើម៉េចឲ្យចំណុចប្រសពកន្លែងនេះមួយកន្លែងនេះកុំឲ្យវាទៅលើទៅលើអត់ស្អាតទេប៉ុណ្ណឹងណាចប់ស្អាតចេញស្អាតហើយចង់លុបកន្លែងនេះទៀតក៏លុបទៅនេះចាប់វាទាញមកលើនេះមកភ្លឺស្អាតហើយថាក្រោយវិញណាដោះសលិចវិញអ្នកទាំងអស់គ្នាចុច Ctrl Shift D ប៉ុណ្ណឹងហើយស្អាតហើយចង់លុបអាចចម្រឹងនេះទៀតក៏លុបទៅនេះអង្គុយលុបមួយទៅណាច្រើនពេកហ្នឹងគ្រប់ជិលអង្គុយលុបនេះស្នាមប្រឡាក់នេះលុបទៅប៉ះអញ្ចឹងហើយទួលនឹងចំណេញវិញអញ្ចឹងហើយកុំយក destination ណា destination គឺប៉ះយក object យើងវិញហ្នឹងមកប៉ះអូខេអញ្ចឹង3 tool នេះណាគ្រូសូមរំលឹកឡើងវិញtool ទី1គឺយើងប្រើសម្រាប់ធ្វើការលុបស្នាមមុនតូចណាស្នាមមុនតូចនៅលើមុខនៅលើរូបភាពនៅលើអីក៏លើទៅណាលុបមុនតូចស្នាមតូចណាស្នាមណារំខានទើសលុបវាចូលទៅ tool ទី2ណាប្រើសម្រាប់ចម្លងពណ៌ឬក៏ផ្ទៃពី background របស់យើងណាយកមកធ្វើការប៉ះណាធ្វើការប៉ះអូខេចម្លងវាមកនេះឧទាហរណ៍គ្រូចង់ចម្លងឡើងនេះយកប៉ះឡើងនេះណាtool ទី3គឺប្រើសម្រាប់ធ្វើការប៉ះឬក៏ជួសជុលរូបដែលខូចណាមកឲ្យជារូបស្អាតរូបមិនតាមចិត្តយើងចង់បានណារបៀបប្រើប្រាស់វាគឺតែចុចគូហុំហើយទាញយកកន្លែងដែលស្អាតមកវានឹងចម្លងមកឧទាហរណ៍គ្រូចង់ចម្លងផ្ទះនេះទៅចាប់ទៅទាញគូតាណាតាណីយើងប្រើសុសនេះក៏បានដែរណានេះប្រើសុសនេះមកហើយចាប់ទាញមកយើងបានផ្ទះ2ហើយដោះ select Ctrl D ណាតែវាស្អាតហើយចំណេញវានេះគ្រូប្រើសុសនេះមកណាហើយកន្លែង select បូក lead នេះគ្រូធ្វើបានបរិញ្ញាបត្រលើនេះហើយដូចតែគ្នាទេណាដូចតែគ្នាទេ select បូក lead នេះអញ្ចឹងបាទគ្រូយល់ទេអូខេអញ្ចឹង3 tool នេះលោកគ្រូមានតែប៉ុណ្្នឹងណាបើមានចម្ងល់អីអាច comment សួរគ្រូបានណាអញ្ចឹងទាក់ទង3 tool នេះហើយជួបលោកគ្រូនៅវីដេអូបន្ទាប់ទៀតលោកគ្រូនឹងមកធ្វើអា2 tool ខាងក្រោមនេះអញ្ចឹងវីដេអូលោកគ្រូសូមបញ្ចប់តែចំណឹងជាចុងក្រោយលោកគ្រូសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់បើសិនជាចូលចិត្តវីដេអូលោកគ្រូសូមកុំភ្លេចចុច like និង subscribe channel លោកគ្រូនេះមួយផងណាបើសិនជាអាចអ្នកទាំងអស់គ្នាអាចធ្វើការ support គ្រូបានតាមរយៈកុងធនាគារ ACLEDA និង ABA ដែលគ្រូបានដាក់នៅលើ screen នេះអូខេអរគុណច្រើនបាយបាយជួបគ្នាវីដេអូបន្ទាប់ទៀត Choo choo strong.